xong qua có một can về bẩn to chẳng là cái nó về này khi mìnhធ្វើការលើកយកនៅ frozenset បើយើងមកចែកជូនមួយមកបងប្អូនអញ្ចឹង frozenset នេះវាដូចជាការដែលយើង return នៅ list នៅ object ឯមួយបាទហើយ which is going to be return ទៅកាន់ constant បាទអញ្ចឹងបើយើងនិយាយអំពី constant មកមានន័យថាគឺมันអាចបដូរកើតมันអាច change កើតនៅ value ដែលយើង return មាននឹងនិយាយទៅបាទជាឧទាហរណ៍ថាឥឡូវជាឧទាហរណ៍មួយនៅខាងលើនេះខ្ញុំនិយាយថា just going to be យើងបង្កើតនៅ list មួយខ្ញុំនិយាយថាខ្មែរ list ណា set equal ទៅកាន់ bracket ហើយនៅក្នុងខ្ញុំនិយាយថា25 35 45ហើយគឺច្បាស់ណាស់យើងអាចលូបកើតយើងអាច access វាកើតយើងអាច print កើតក៏ប៉ុន្តែវាបញ្ហាវាត្រង់ថាយើងចុះបើសិនយើងចង់ change នៅតម្លៃវាបើយើង change នៅតម្លៃវាយើង change កើតយើង change នៅតម្លៃវាគ្រាន់តែបង្កើត variable មួយខាងមុខវិញនិយាយថា var set equal ទៅកាន់ khmer underscore list ផាសឲ្យនៅ element ដែលយើងចង់ access ដូចតែខ្ញុំចង់ access នៅ element ចុងកណ្ដាលនេះ element ខ្ទង់ទី1វាជា35ខ្ញុំនឹង set វាតម្លៃផ្សេងដោយ set វាទៅកាន់1000ឥឡូវខ្ញុំ print នៅ var នេះលើគឺវានៅឡើងបើវាឡើងនៅ35នេះទៅវាប្រកាសជាបបចូលមកកាន់1000ច្បាស់ណាស់បាទ1000អូខេហើយឥឡូវនេះបាទដើម្បីយើង return នៅ list របស់យើងនេះទៅឲ្យខ្លាចទៅជា constant មានន័យថាយើងមានន័យថាมันអាច modify កើតมันអាចកែកើតมันអាចបដូរកើតมันអាច change កើតគឺអ្វីយើងត្រូវធ្វើនៅកន្លែងនេះគឺខ្ញុំធ្វើការនិយាយថា just going to var ដដែល set equal ទៅកាន់ frozenset ដែលយើងខ្លះហើយយើងផាសនៅ just ខ្មែរដែលជា list នេះចូលឥឡូវនេះគឺបើសិនយើងចង់ loop through ហើយនៅតែ loop through កើតដដែលក៏ប៉ុន្តែយើងមិនអាច change យើងមិនអាចធ្វើឲ្យកើតបាទយើង press play នៅ loop through ឲ្យយើងដដែលអរឥឡូវខ្ញុំព្យាយាម change ឲ្យបងប្អូនមើលបន្តិចឧទាហរណ៍ថាខ្ញុំនិយាយថា just going to be resolve ខ្ញុំនិយាយ resolve ទេ set equal ទៅកាន់ var ផាសនៅ element 0 set equal ទៅកាន់1000នេះឧទាហរណ៍ហើយបើសិនខ្ញុំ press play ឥឡូវឧទាហរណ៍ខ្ញុំមិនតន់វាយនៅ print ខ្ញុំ press play បន្តិចឯ crash ភ្លាមមកពេកគេអត់ work ទេបាទពីព្រោះថាជាមួយយើង test បន្តិចបាននៅក្នុងវានិយាយថា frozenset វានិយាយថា object does not support item assignment វានិយាយ object does not support item assignment គឺមានន័យថា list ដែលយើងកំពុងតែព្យាយាម list ដែលយើងកំពុងព្យាយាម set ថ្មីនេះគឺវាបាន freeze ដោយប្រើនៅ which is frozenset ឡើយនេះបាទមានន័យថា freeze មានន័យថាវាធ្វើឲ្យ list ហ្នឹងយើងអាចនិយាយកក frozen កាលនិយាយ frozen វាកកជាប់នឹង freeze បាទ constant គឺយើងមិនអាច modify កើតយើងមិនអាចកែកើតនោះហើយ which is frozenset ឡើយហ្នឹងប៉ុន្តែយើងអាច loop កើតហើយយើងអាច print លទ្ធផលកើតវាមិនជាបញ្ហាដូចមិញបងប្អូនយល់អំពី print ឥឡូវខ្ញុំ print ទាំងអស់ខ្ញុំ print ទាំងអស់គេនិយាយថា frozenset 25 35 45យើង print កើតយើងអាច loop កើតក៏ប៉ុន្តែយើងមិនអាច modify កើតយើងមិនអាចបដូរនៅតម្លៃដែលនៅក្នុងកើតដោយសារតែមាន frozenset នេះអញ្ចឹងដោយសារតែបងប្អូនបានយល់បាននៅ which is frozenset ហើយយើងនឹងបន្តទៀតបាននៅក្នុងវគ្គក្រោយ